បាទជួយកូនជ័យមកហាងសាប៊ូននេះតាមរយៈដែរអឺតាមផេកខ្ញុំវាបាទខ្ញុំមើលតាមផេកខ្ញុំតាមយូរហើយបាទបាទព្រោះខាងហាងគាត់ហ្នឹងអឺល្អខ្ញុំមើលទៅក៏ដូចថាផាសអាប់ចេញមួយមួយមកខ្ញុំឃើញគេប្រើនៅក្នុងចឹងណាបាទឃើញគុណភាពវាល្អបាទធានាខុសត្រូវមានបាទទទួលខុសត្រូវឲ្យយើងពេញចិត្តមកគ្រឿងនេះចង់ចំណុចណាចំណុចដូចថាវាគុណភាពវាល្អកម្លាំងវាក៏ខ្លាំងបាទវាអាចទប់ដល់ងឹមដូចថាយើងដឹកធ្ងន់បានបាទបាទបាទតុបតែងក៏វាស្អាតវាស្រស់មើលទៅវាសមរម្យនឹងការយើងយកទៅវាស្អាតអញ្ចឹងណាចាពូមកទិញទាំង3ហ្នឹងបានទទួលបានថែមដល់ពូបាទថែមដូចជាទឹកក្រូចជាមីបាទបាទអរគុណច្រើនពូចាសម្រាប់ការគ្រប់គ្រងនៅហាងសុវណ្ណនេះខ្ញុំចាបាទបាទ